អញ្ចឹងទេយើងវគ្គយើងគឺវគ្គ design ការបង្រៀនdesign ការបង្រៀនយើងដឹងហើយការបង្រៀនរបស់យើងគឺធ្វើយ៉ាងណានាំសិស្សឲ្យសម្រេចបាននូវលទ្ធផលសិក្សារំពឹងទុកទាំង3ដុំហ្នឹងគឺវិជ្ជាសម្បទាពឹងលើសមត្ថភាពគូក្បាលជាគោលចរិយាសម្បទាពឹងលើសមត្ថភាពផ្លូវអារម្មណ៍នៃចេតនាគឺបេះដូងជាគោលហើយនឹងបំណិនសម្បទាពឹងទៅលើការសម្ដែងចេញតាមរយៈអវយវៈគឺសមត្ថភាពផ្លូវកាយដែលមានតួអវយវៈជាគោលក្នុងការកំណត់ដឹងវាអញ្ចឹងគុណសម្បទាទាំង3ដុំនេះគ្រូត្រូវនាំរៀនដោយវិធីណាក៏ដោយពាក្យថាក៏ដោយហ្នឹងមិនមែនបាណាបណ្ឌៃទេណាវិធីណាក៏ដោយហ្នឹងអាចមានទ្រឹស្ដីខ្លះទៅយកមក support ណាយកមកគ្រប់គ្រងក្នុងការ design ការបង្រៀនហ្នឹងឬក៏អាចមានជាលទ្ធផលស្រាវជ្រាវមុនយើង consult វាខ្លះទៅណាដើម្បីឲ្យវាមានលក្ខណៈវិទ្យាសាស្ត្រកុំឲ្យថាអេមិនបណ្ដឹងមកដាក់អញ្ចឹងមិនបណ្ដឹងមកដាក់អញ្ចឹងអាហ្នឹងណាក៏ប៉ុន្តែមាន research មួយទៀតមានសភៅ research មួយដែលគេនិយាយរៀងផ្លែកពី research ទូទៅបន្តិចសភៅហ្នឹងដូចជាឈ្មោះវាដូចជា design research in education សភៅ research ហ្នឹងគឺគេនិយាយថាយើងបើចេះតែធ្វើ research តាមគេមុនគេរកឃើញអីគេមានទ្រឹស្ដីមិនអត់ជយើងមិនក៏មានឱកាសរកអីថ្មីថ្មីបានបើយើងវល់តែតាមគេវល់តែខ្លាចគេថាអញ្ចឹងចុះសភៅនឹងក៏បាននិយាយដែរហើយសភៅនឹងលើកទឹកចិត្តយើងឲ្យយើងធ្វើអ្វីដែលថ្មីបាននិយាយអំពីការបង្រៀននឹងរៀនឲ្យយើងរកវិធីបង្រៀនថ្មីថ្មីក៏ប៉ុន្តែមិនមែនដេកយល់សពភ្ញាក់ឡើងមក design បង្រៀនដូចឆ្នាំទឹកនោមផ្អែមខ្មោចឲ្យមែនទេណាវាតើអានសិភៅដែរវាតើយើងចេះគូសំដែរដឹងស្រាវជ្រាវអីណាច្រើនដែរបានអាចទៅរួចដូចខ្ញុំយកវិធី2យកមក combine បញ្ចូលគ្នាយកមកបដិបដាគ្នាយើងអញ្ចឹងហើយដែរខ្ញុំថាតែគ្នាយើងតិចទៅ search រកនៅក្នុងអ៊ីនធឺណិតតិចថាមានព្រោះវាមិនមានអញ្ចឹងមែនគ្នាយើងអាចបញ្ជាខ្ញុំមែនទៅលួច search សាក់មើលហ្នឹងដាក់ថា cooperative research based learning ទៅសាក់ទៅ search បើមានអញ្ចឹងទេអញ្ចឹងទេគឺយើងអាចធ្វើអ្វីដែលមានលក្ខណៈថ្មីថ្មីបានតែពឹងលើតួដែលមានស្រាប់ខ្លះខ្លះដែរដូចជាទ្រឹស្ដីខ្លះអញ្ចឹងទៅណាដើម្បីកុំឲ្យការ design ការបង្រៀនថ្មីរបស់យើងនឹងវាភ្លាវពេកអញ្ចឹងណាអញ្ចឹងទេគឺរាល់ការនាំរៀនវាជាសកម្មភាពដែលជំរុញឬក៏លើកទឹកចិត្តឲ្យអ្នករៀនកសាងនូវចំណេះដឹងហើយចំណេះដឹងយើងដឹងហើយថាវាមានតម្រងយ៉ាងម៉េចគ្នាយើងពេលខ្លះអាចយល់ចំណេះដឹងតែបើខ្ញុំសួរមានទេថាតើចំណេះដឹងជាស្អីចំណេះដឹងមានតម្រងយ៉ាងម៉េចគ្នាយើងអាចពិបាកឆ្លើយតែបើសិនជាឲ្យគ្នាយើងយល់ខ្លួនឯងចំណេះដឹងយល់ហ่ะគេចំណេះដឹងយល់ចំណេះដឹងនេះតែបើសួរថាចំណេះដឹងជាស្អីមានតម្រងយ៉ាងម៉េចគ្នាយើងអាចពិបាកឆ្លើយចំណេះដឹងមានតម្រងជាលបះជាទូទៅមានតម្រងជាលបះមិនលបះទេជាចំណេះដឹងហើយដូចយើងថាគោវាជាពាកទេឃើញទេស្មៅវាជាពាកទេស៊ីវាជាពាកទេវាជាបញ្ញត្តិវាជាតួបញ្ញត្តិដែលយើងសម្រាប់ហៅពាកមួយមួយហ្នឹងឬឃ្លាមួយមួយហ្នឹងតែបើយើងថាគោស៊ីស្មៅនេះជាចំណេះដឹងមានន័យស្ដាប់បានគោស៊ីស្មៅមនុស្សហូបបាយឃើញទេ
ចំណេះដឹងមានទម្រង់ជាលបះដែលមានន័យស្ដាប់បានគ្រប់គ្រាន់ពេលដែលយើងស្គាល់ថាស្អីជាចំណេះដឹងហើយចំណេះដឹងមានទម្រង់យ៉ាងម៉េចហើយយើងមិនពិបាកទេថាចុះចំណេះដឹងថ្មីអូយ៉ាងម៉េចហៅថាចំណេះដឹងថ្មីអូឃើញទេអញ្ចឹងចំណេះដឹងយើងស្គាល់បាត់កោស៊ីស្មៅចំណេះដឹងជាចំណេះដឹងដែរយើងដឹងអំពីរឿងហ្នឹងចំណេះដឹងថ្មីអត់អត់ទេព្រោះនរណាក៏ដឹងដែរកោស៊ីស្មៅអាឃើញទេទឹកសំខាន់សម្រាប់មនុស្សសត្វវត្ថុនិងរុក្ខជាតិនេះជាចំណេះដឹងតែជាចំណេះដឹងថ្មីហ៎អត់ព្រោះគេដឹងហើយចំណេះដឹងថ្មីជាចំណេះដឹងមួយដែលពិភពលោកមិនទាន់បានដឹងហ៎មានស្អីដែលពិភពលោកមិនទាន់បានដឹងគ្រូមាននៅច្រើនណាស់ពឹងលើយើងហ្នឹងគឺគ្រូបង្រៀនអាចទៅស្រាវជ្រាវបានទេតែខ្ញុំកាលរៀនខ្ញុំធ្វើបានហើយណាកាលខ្ញុំរៀនបណ្ឌិតខ្ញុំសាងជាចំណេះដឹងថ្មីបានហើយណាចេញពីការស្រាវជ្រាវរបស់ខ្ញុំចំណេះដឹងថ្មីជាចំណេះដឹងដែលពិភពលោកមិនទាន់បានដឹងចំណេះដឹងថ្មីជាអ្វីដែលយើងមិនទាន់អាចថាបានក៏ព្រោះតែពាក្យថាចំណេះដឹងវាទាល់តែមានការពិតបែបហ្នឹងចុះបើសិនជាអត់ទាន់ចេញការពិតផងក៏ព្រោះតែមិនទាន់មានអ្នកណាធ្វើការស្រាវជ្រាវដឹងតែយើងគ្រាន់តែគិតសិនយើងគ្រាន់តែស្មានសិននោះមិនទាន់ហៅថាជាចំណេះដឹងថ្មីទេវានៅទម្រង់ជាសមតិកម្មជាឧទាហរណ៍ដូចជាអះយើងដឹងហើយយើងកំពុងរៀនការស្រាវជ្រាវបែបអីការរៀនបែបអីនេះការរៀនបែបសហការស្រាវជ្រាវមែនទេការរៀនបែបសហការស្រាវជ្រាវអញ្ចឹងដកសហការចេញមួយមកក៏បានដែរការរៀនបែបសហការការរៀនបែបសហការឃើញគេប្រើច្រើនបរិបទអប់រំហើយចំណេះទូទៅឧត្តមសិក្សាចូលមកដល់ការបណ្ដុះបណ្ដាលគ្រូមានខ្ញុំជាដើមដែលយកវាមកធ្វើហើយយកទៅបោះពុំអីហ្នឹងអាយើងឃើញថាប្រើស្ទើរគ្រប់បរិបទអប់រំហើយឃើញប្រសិទ្ធភាពវាទៅលើលទ្ធផលសិក្សាច្រើនប្រភេទក៏ប៉ុន្តែយើងមិនទាន់មានឃើញ research ណាដែលប្រើវិធីរៀនបែបសហការដើម្បីជំរុញឲ្យប្រសើរឡើងនៅកម្រិតនៃការស្រឡាញ់ជាតិឬកម្រិតនៃការស្រឡាញ់វប្បធម៌ប្រពៃណីរបស់សិស្សរបស់និស្សិតរបស់អ្នករៀនវាអត់ទាន់មានឃើញក៏ប៉ុន្តែយើងដឹងថាម៉េចរាល់លទ្ធផលសិក្សារំពឹងទុកលទ្ធផលសិក្សារំពឹងទុកទាំង3ដុំធំធំមិនមានត្រឹមតែចំណេះដឹងខ្លឹមសារក្នុងមុខវិជ្ជាទេលទ្ធផលរំពឹងទុកទាំងអស់នឹងកើតឡើងអាស្រ័យវិធីនាំរៀនរបស់គ្រូអញ្ចឹងយើងក៏អាចសន្និដ្ឋានឬក៏អាចគិតបានដែរថាការរៀនបែបសហការអាចជួយឲ្យកម្រិតនៃការស្រឡាញ់ជាតិរបស់ក្មេងប្រសើរឡើងយើងក៏គិតថាវាអាចដែរពីព្រោះការស្រឡាញ់ជាតិវាក៏ជាចំណែកមួយនៃលទ្ធផលសិក្សារំពឹងទុកដែរបែបចរិយាសម្បទាមិនអញ្ចឹងវាជា value វាជា belief វាជា attitude អញ្ចឹងនៅក្នុងចរិយាសម្បទាអញ្ចឹងយើងចង់យកមកពិសោធន៍អត់តាន់បានចំណេះដឹងថ្មីណាតែបើសិនជារឿងស្រាវជ្រាវហើយយើងឃើញនោះជាចំណេះដឹងថ្មីអញ្ចឹងចំណេះដឹងថ្មីបើឲ្យថាពិបាកថាព្រោះមិនទាន់ធ្វើបានផងក៏ប៉ុន្តែយើងអាចដឹងថាបើធ្វើទៅនឹងបានវាអញ្ចឹងយកអាបើធ្វើទៅនឹងបានវាអាបើធ្វើទៅយើងហៅថាសមត្ថកម្មអញ្ចឹងសមត្ថកម្មយើងថាម៉េចការរៀនបែបសហការនឹងធ្វើឲ្យកម្រិតនៃការស្រឡាញ់ជាតិរបស់ក្មេងណាត់ទីម៉ានអញ្ចឹងប្រសើរឡើងជាងមុន
នេះជាសមត្ថកម្មពេលដែលយើងយកទៅពិសោធន៍ហើយឃើញថាវាដូចសមត្ថកម្មគឺយើងទទួល accept វាពេលនោះយើងនឹងបានចំណេះដឹងថ្មីមួយចេញមកថាម៉េចការរៀនបែបសហការអាចធ្វើឲ្យការសរញ្ជាតិរបស់ក្មេងប្រសើរឡើងបែបនេះពិភពលោកអត់ទាន់បានដឹងទេពីមុនពិភពលោកអត់ទាន់បានដឹងទេពីមុនគ្មាននរណាហ៊ាននិយាយលបះនេះចេញមកទេគ្មាននរណាហ៊ាននិយាយចំណេះដឹងនេះមួយចេញមកឲ្យគេដឹងទេតែយើងទៅពិសោធន៍ឃើញយើងទាញជាលបះមួយចេញមកដែលមានទម្រង់ដែលយើងហៅថាជាចំណេះដឹងហ្នឹងអញ្ចឹងចំណេះដឹងហ្នឹងជាចំណេះដឹងថ្មីហើយអញ្ចឹងហើយបានយើងថាម៉េចតិចបញ្ញត្តិតរោចំណេះដឹងថ្មីអត់ឃើញណាឃើញទេចំណេះដឹងថ្មីជាទម្រង់ចំណេះដឹងដែលពិភពលោកអត់ទាន់បានដឹងហើយយើងរកឃើញតាមរយៈការស្រាវជ្រាវយើងអត់អាចរកឃើញតាមរយៈការដេកយល់សពទេអញ្ចឹងដើម្បីសាងចំណេះដឹងវាមានវិធីច្រើនមកដល់សពថ្ងៃយើងដឹងហើយថាមនុស្សយើងប្រើវិធីច្រើនណាស់ក្នុងការសាងចំណេះដឹងអញ្ចឹងមិញខ្ញុំអធិប្បាយឲ្យគ្នាយើងស្គាល់សិនថាស្អីជាចំណេះដឹងទឹកមិនមែនទាន់ជាចំណេះដឹងទេណាពពុះមិនទាន់ជាចំណេះដឹងទេណាឃើញទេតោះឲ្យទីគេទឹកអីគេទឹកក្តៅទឹកក្តៅពេលដាំទឹកពេលដាំវាក្តៅហើយពុះនេះនេះទៅជាចំណេះដឹងតែចំណេះដឹងអស់នេះមិនមែនជាចំណេះដឹងថ្មីទេវាជាចំណេះដឹងដែលមានហើយចំណេះដឹងដែលមានស្រាប់អញ្ចឹងណាអូខេអញ្ចឹងនិយាយក្នុងការរៀននិងបង្រៀនការដែលយើងឲ្យសិស្សសាងចំណេះដឹងវាអាចសាងជាចំណេះដឹងថ្មីប្រសិនបើគ្រូបង្រៀនជាអ្នកស្រាវជ្រាវដែលពូកែបើគ្រូបង្រៀនជាអ្នកស្រាវជ្រាវដែលពូកែមានន័យថាគ្រូបង្រៀនចេះស្រាវជ្រាវគ្រូបង្រៀនចេះស្រាវជ្រាវអាចនាំក្មេងឲ្យស្រាវជ្រាវបានអីថ្មីថ្មីតាំងពីនៅអីគេតាំងពីនៅរៀនវិទ្យាល័យម្លេះជាពិសេសគឺមុខវិជ្ជាវិទ្យាសាស្ត្រពីព្រោះវាត្រូវការការពិសោធន៍នោះឃើញទេឬក៏ពាក់ព័ន្ធជាមួយនឹងវិទ្យាសាស្ត្រសង្គមបើគ្រូបង្រៀនក៏ប្រកែស្រាវជ្រាវអាចឲ្យសិស្សទៅរុករកអ្វីមួយដែលមានលក្ខណៈដោយឡែកក្នុងបរិបទដែលពួកគេរស់នៅដែលអ្នកជំនាន់មុនអត់ទាន់បានដឹងដែរដូចខ្ញុំថានេះគ្នាយើងមិនបាច់ដើររົບច្រើនថាស្អីជាចំណេះដឹងថ្មីទេចំណេះដឹងមានទម្រង់ជាលបះមួយលបះមួយលបះដែលមានន័យស្ដាប់បានគ្រប់គ្រាន់ទឹកក្តៅពេលដែលយើងលូកដៃចូលវារលាកដៃនេះជាចំណេះដឹងតែជាចំណេះដឹងចាស់ជាចំណេះដឹងដែលមានស្រាប់ព្រោះអ្នកណាក៏ដឹងអញ្ចឹងចំណេះដឹងមួយថ្មីដែលសិស្សសាងឡើងមានទម្រង់ជាលបះហើយមិនទាន់មានអ្នកណាបានដឹងនងហើយជាចំណេះដឹងថ្មីអញ្ចឹងទេយើងអាចនាំក្មេងរៀនឲ្យបានជាចំណេះដឹងអញ្ចឹងហើយបានមកដល់ចំណុចហ្នឹងបានខ្ញុំនឹកឃើញថាទេអាបំណិនស្រាវជ្រាវវាជាបំណិនដែលយើងអាចបង្រៀនក្មេងបានតើហើយខ្ញុំមើលឃើញពីអត្ថប្រយោជន៍នៃការរៀនបែបសហការខ្លាំងណាស់ធំធេងណាស់ការរៀនបែបសហការវាត្រូវបានទម្រង់ឬម៉ូដែលនៃការបង្រៀនផ្សេងផ្សេងទៀតខ្ចីយកទៅធ្វើជាមូលដ្ឋានគ្រឹះក្នុងការឌីហ្សាញការបង្រៀនរបស់ខ្លួនproblem base ក៏ខ្ចី cooperative ទៅ inquiry base ក៏ខ្ចីទៅ project base ក៏ខ្ចី cooperative ទៅក៏ព្រោះតែអី cooperative វាមានធម្មជាតិនៃការរៀនបែបព្រួតដៃគ្នាហើយទ្រឹស្ដីនៃការរៀនគេថាបើព្រួតដៃគ្នារៀនវាល្អជាជាងរៀនម្នាក់ឯងហើយវារឹតតែល្អជាងការរៀនប្រកួតប្រជែងគ្នាអញ្ចឹងហើយបាន model នៃការបង្រៀនដតៃទៀតលួច
យកមូលដ្ឋានរបស់ការរៀនបែបសហការយកទៅធ្វើជាគ្រឹះនេះឃើញទេអញ្ចឹងខ្ញុំឃើញពីចំណុចដែលអាចទៅជាមួយគ្នាបាននៃវិធីទាំងពីរហ្នឹងខ្ញុំក៏យកវាមកបង្កើតជាតម្រង់រៀនបែបនេះ model រៀនមួយហ្នឹងអូខេណាឥឡូវយើងមើលប្រវត្តិការសាងចំណេះដឹងបន្តិចចុះណាមិញយើងនិយាយដល់រឿងថាគ្រូនាំសិស្សសាងចំណេះដឹងហើយខ្ញុំអធិប្បាយស្ដាប់ហើយថាចំណេះដឹងវាមានតម្រង់យ៉ាងម៉េច